រាជធានីភ្នំពេញកីឡាករនីជឺជីតស៊ូម្ចាស់មេដាយមាសស៊ីហ្គេម2023ខណ្ឌចេសាបានលើកឡើងថាក្រោយការបញ្ចប់ការប្រកួតខ្ញុំមានអារម្មណ៍ថាក្តុកក្តួលព្រោះខ្ញុំបានបរាជ័យកាលពីការប្រកួតមុនក៏ប៉ុន្តែអ្នកគ្រប់គ្រងនៅតែបន្តលើកទឹកចិត្តនិងគ្រប់គ្រងខ្ញុំរហូតទទួលបានជោគជ័យនៅពេលនេះនេះបើតាមក្រសួងព័ត៌មានបានផ្សាយនៅថ្ងៃទី8ខែឧសភាឆ្នាំ2023នេះថានេះគឺជាការបង្ហាញផ្ទាល់ខ្លួននៅក្នុងបទសម្ភាសន៍ជាមួយអ្នកកសែតជាតិនិងអន្តរជាតិនៅក្រោយការបញ្ចប់ការប្រកួតនិងទទួលបានមេដាយដោយលើកឡើងបន្ថែមថាខ្ញុំពិតជាអរគុណខ្លាំងណាស់ដល់អ្នកគាំទ្រកម្ពុជានិងអ្នកគាំទ្រផ្សេងផ្សេងទៀតខ្ញុំពិតជាពេញចិត្តខ្លាំងណាស់ខ្ញុំមានអារម្មណ៍សប្បាយរីករាយណាស់សម្រាប់ការប្រកួតនេះដោយខ្ញុំធ្វើវាបានយ៉ាងល្អហើយខ្ញុំប្រកួតយ៉ាងអស់ពីសមត្ថភាពនៅថ្ងៃនោះលោកយាយរបស់ខ្ញុំក៏បានមកទស្សនាដែរហើយគាត់ពិតជាមានមោទនភាពនិងសប្បាយចិត្តជាពន់ពេកជាមួយនឹងជ័យជំនះមួយនេះរបស់ខ្ញុំបន្ថែមពីនេះទៀតម្ចាស់មេដាយស៊ីហ្គេម2023នៅក្នុងនាមជាម្ចាស់ផ្ទះស៊ីហ្គេមជាលើកដំបូងរបស់កម្ពុជាបានគូបញ្ជាក់ទៀតថានាងនឹងវិលត្រឡប់ទៅសហរដ្ឋអាមេរិកវិញនៅប្រមាណថ្ងៃខាងមុខនេះនឹងបន្តការហ្វឹកហាត់បន្ថែមទៀតខាន់ជាសានឹងវិលមកវិញដើម្បីចូលរួមប្រកួតប្រជែងមេដាយជូនជាតិជាថ្មីម្ដងទៀតនៅក្នុងការប្រកួតអាស៊ីនៅប្រទេសចិននាចុងឆ្នាំ2023ខាងមុខខ្ញុំចង់និយាយពាក្យថាអរគុណដល់ប្រជាជនកម្ពុជាដែលបានគាំទ្រនាងខ្ញុំរហូតមកហើយគោលដៅរបស់នាងខ្ញុំនៅថ្ងៃនេះគឺខ្ញុំខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពហើយទីបំផុតខ្ញុំអាចសម្រេចគោលដៅរបស់ខ្ញុំបានខ្ញុំយល់ថាការរៀបចំកីឡាស៊ីហ្គេមនេះមានភាពល្អប្រសើរខ្លាំងណាស់នៅក្នុងការរៀបចំនិងការប្រព្រឹត្តទៅពិតជាល្អមែនទែនដែលជាកម្មវិធីមួយដ៏អស្ចារ្យដែលអ្វីដែលខ្ញុំរត់តែសប្បាយចិត្តនោះហើយនឹងពេញចិត្តយ៉ាងខ្លាំងនោះគឺខ្ញុំបានយកមេដាយមាសជូនជាតិនេះជាការបង្ហាញពីទឹកចិត្តបន្ថែមរបស់ខាន់ជាសានៅក្នុងពិធីបំពាក់មេដាយលើប្រភេទកីឡាជឺជីស្តស៊ូទទួលបានការលើកទឹកចិត្តដ៏ខ្ពង់ខ្ពស់ពីសម្ដេចវិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានគណៈកម្មាធិការ CAMOC CAMAPGOC នៅក្នុងការប្រកួត SEA Games លើកទី32នេះកីឡាករនីខាន់ជាសាដែលលែងលើពីវិញ្ញាសាគឺដណ្ដើមបានមេដាយមួយមាសមួយគ្រឿងនិងមេដាយប្រាក់មួយគ្រឿងដោយមេដាយមាសឈ្នះលើវិញ្ញាសានារីប្រយុទ្ធ Women's Nivasa NOGI 52 គីឡូក្រាមទម្ងន់ក្រោម52គីឡូក្រាមក្រោយផ្ដួលកីឡាករនីហ្វីលីពីនឲ្យបោះបង់ការប្រកួតនៅវគ្គប្រដាប់ប្រដចំពោះមេដាយប្រាក់នាងបានឈ្នះទៅលើវិញ្ញាសា Nivasa ទម្ងន់52គីឡូក្រាមក្រោយចាញ់កីឡាករនីហ្វីលីពីននៅវគ្គផ្លាច់ប្រវត្តិគូបញ្ជាក់ផងដែរថាកីឡាករនីកូនខ្មែរអាមេរិកខាន់ជាសាដណ្ដើមបានមេដាយមាសជូនជាតិជាច្រើនជាបន្តបន្ទាប់គឺម្ចាស់មេដាយមាសកីឡាស៊ីហ្គេមឆ្នាំ2018នៅឥណ្ឌូនេស៊ីនិងជាម្ចាស់មេដាយមាសស៊ីហ្គេមលើកទី30នៅប្រទេសហ្វីលីពីនកាលពីឆ្នាំ2019ខណៈដែលស៊ីហ្គេមលើកទី31នៅវៀតណាមឆ្នាំ2022ជាសារបានខកខានចូលរួមការប្រកួតដោយសារលើសទម្ងន់បាទនេះគឺជាព័ត៌មានមួយដែលពាក់ព័ន្ធជាមួយនឹងកីឡាករនីខាន់ជាសារហ្នឹងបានទទួលជ័យជំនះនឹងបាទឈ្នះលើកីឡាករហ្វីលីពីនដោយបានទទួលបានមេដាយមាសហើយជាក្តីសម្រេចក៏ដូចជាគោលបំណងរបស់នាងគឺចង់បាន
មេដាយមាសជូនជាតិបាទឥឡូវគឺនាងបានធ្វើឲ្យបានសម្រេចហើយបាទនាងពិតជាមានភាពសប្បាយរីករាយមែនទែនបាទអរគុណបងប្អូនដែលបានទស្សនាក៏ជាស្ដាប់នៅការអានព័ត៌មាននេះហើយក៏សូមអរគុណបើសិនជាបងប្អូនពេញចិត្តនឹងការផ្សាយក៏ជាអានព័ត៌មាននេះកុំភ្លេចជួយចុច Subscribe និងសញ្ញារូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូក៏ជាព័ត៌មានបន្ថែមទៀតពីសញ្ញាខ្ញុំបាទសម្រាប់ពេលខ្ញុំបាទសូមអរគុណសូមជម្រាបលា